ណាណែមូលីអេចូលព្រៃមូលីតាមមិនអី មាត់ទិញធួរហូត ជួយយាកមាត់អីអូដូនតាមកធ្វើផ្សារណាកណ្ដាលព្រៃឯងសំខាន់លើភ្នំនេះដល់កហ្មងដូនតាខ្មែរនេះអញ្ចឹងប្រាសាទនេះអញ្ចឹងប្រាសាទមែនទេមើលហើយសំខាន់វាអញ្ចឹងប្រាសាទអញ្ចឹងហ្នឹងនេះថ្មប្រាសាទដល់លើភ្នំនេះអូសរសើរដូនតាមកនេះក្រងោកនៅនៅភ្នំថ្នោតនេះឈ្មោលអត់តែឯង អមូលី លួយម៉ែ មូលីមកតាម បងថតមក មូលីមកតាមមូលី អូអ្នកនាំផ្លូវអូ ចូលព្រៃមូលីតាមយ៉ា អមានកត់ ណាណែមូលីអេចូលព្រៃមូលីតាមមិនអី មាត់ទិញធួរហូត ជួយយាកមាត់អី មក នេះគេ ថតចាំបាញ់ចូលគ្រប់គេមាន ចូលព្រៃខ្ញុំចូលព្រៃព្រៃភ្នំថ្នោតសុខសង្គមថ្មីខេត្តព្រះវិហារ ដំណើរចូលព្រៃហើយញាតិញោមបាទដែលចូលព្រៃអញ្ចឹងមានក្រៅពីឮសំឡេងសត្វយំនេះឡើងលើភ្នំនេះមានបន្លាយមានអូននេះនេះព្រៃរបស់អឺបានថែរក្សា នៅខាងសង្គមថ្មីអូស្ទដើមដើមឈើធំធំមកកន្លែងនេះបើតែឈើដូចជាវាមិនមែនជាដើមឈើគេមានតម្លៃគេមានតម្លៃដូចជា នៅពេលជ្រៅឡើងភ្នំហ្នឹងដើររកតាមជើងភ្នំទៅមើលប្រាសាទនេះភ្នំនេះ ហើយយេ ស្ដាំដៃមិញទៅបេះស្ដាំដៃមិញទៅកន្លែងខ្សែរ៉ូតដើរជើងភ្នំនេះទៅប្រាសាទអរេខាងហ្នឹងគេដាក់ខ្សែរ៉ូតគេមានខ្សែគេមាននេះតាគេមានខ្សែគេមានបាយគេដាក់តា ប្រាប់ភាពតែយើងមកគេដាក់ផ្លូវដូចគ្នាហើយយើងទៅស្ដាំបាល់មែនអត់ ណែអរេខាងលើមិញគេដាក់បាយផ្សេងទៅគ្រូខាងលើបាយផ្សេងក្រោមផ្សេងបាយផ្សេង ទៅជាមួយតាប្រេស៊ីលបាត់ហើយបាក់ហើយខ្យល់ នេះបានគេកាត់ចេញ ដើមស្លាដល់ប៉ុននោះ សាមញ៉ាគ្រូអាអូសឡៅធំ ស្លាវធំ គ្រូអត់ទ្រូទ្រាន់ហ្នឹងឯង តាមព្រៃសុតអូព្រៃ ព្រៃសត្វព្រៃអត់ខ្លាចខ្លា ព្រៃនេះព្រៃអត់ខ្លាញ់ខ្លាយព្រៃសុតព្រៃនេះ ជើងភ្នំអូអឺលោកកាច់ចំណាំផ្លូវឲ្យយើងដឹងក្រោយយើងដឹងក្រោយតាមផ្លូវនេះមកខ្ញុំប្រំបែកហួយតា បាយបានយើងកាច់កណា អត់ទេបាញ់8ហួយ8ឡើងទៅលើនេះ បាយលើមិញ កណាមានតែមួយហ្នឹងឯង មួយនឹងអញ ផ្លូវប្រាសាទហ្នឹងកណានេះតាម800ម៉ែត្រដល់យីមក 800ម៉ែត្រ បាននៅសល់បានទៀតមើលឆែកមើលទឹកបានទៅ15ម៉ែត្រសោះ ត្រឹមត្រូវ ព្រៃស្រង ស្អាតហ៎ដើរនេះទៅកដើមមក នេះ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 អស លហូបនេះ ដួល នេះអស ព្រៃស្រងល្អ កណា ហើយជឿបាទចាប់ទៅវាហូរ ដល់ទៅចេះដូចឡើងភ្នំតោឡើងភ្នំទៅនេះ នេះបាយទៀត អានេះអូ ទៅមុខទៅក្រោយ អានេះ front flag Temple អូ Temple home នេះក៏ដាក់អីតមុកតមុកតមុកប្រាសាទចដល់ចដល់ឃើញគេដាក់អសហើយប៉ុន្តែដើរយកទៅអូផ្លូវគេទៅនេះនេះផ្លូវគេទៅនេះ អានេះគេប្រាប់គេទៅ friend គេ អូអានេះទៅទងជាតិប្រាំង friend flag ទងជាតិប្រាំង ទៅ នេះទៅទៅទៅទងជាតិផ្នែកតែទៅប្រាសាទចេះឡើងដូចឡើងភ្នំទៅឡើងភ្នំទៅផ្លុកព្រៃចុះលើភ្នំនេះ កលន់មិនហ្នឹងឯងដល់ហើយ ប៉ុន្តែកុំមើលកុំមើលកុំមើលព្រះអាទិត្យ ដូចល្ងិតចឹង ទៅឃើញ ដល់ហើយដល់ដល់ប្រាសាទហើយឡើងភ្នំទៀតដល់ប្រាសាទហើយហើយប្រាសាទនេះពងទឹកដល់តែភ្នំហ្នឹងក្តារព្រៃជ្រៅហ្នឹងក្តារព្រៃជ្រៅនេះភ្នំនេះប្រាសាទឡើងភ្នំអូនេះថ្មប្រាសាទ ចំហើយប្រាសាទនេះដាក់លេងនេះភ្នំបណ្ដោយប្រាសាទឃើញប្រាសាទអីយ៉ាលើភ្នំហ្នឹងប្រាសាទនេះ អានេះគេទប់កុំឲ្យដីរេលមក ទឹកកុំឲ្យបាក់ដី ចោតពេកណា ធ្វើខណៈដល់ហើយអូដូនតាមកធ្វើប្រាសាទនៅកណ្ដាលព្រៃឯងសំខាន់លើភ្នំនេះដល់កហ្មងដូនតាខ្មែរនេះអញ្ចឹងប្រាសាទនេះអញ្ចឹងប្រាសាទមកមើលហើយសំខាន់វាអញ្ចឹងប្រាសាទអញ្ចឹងហ្នឹងនេះថ្មប្រាសាទដល់ហើយលើភ្នំនេះអូសរសើរដូនតាមកនេះដល់ហើយ សាអីអីតាអីមិញព្រះព្រះពុលហ៎ពុលទឹកហ៎ទៅពីឡើងដល់អបសាទពុលទឹកអីពងទឹកមែន ពុល ពុលទឹក ដូចខ្ជាក់ចឹង សំខាន់ចឹងភ្នំនេះទៅភ្នំនេះ អឺ ភ្នំ ដូចព្រះវិហារចឹង ទៅថ្ម អឺ ជើងប្រាសាទនេះផ្លូវឡើងផ្លូវឡើងបុរាណគេ អឺ ផ្លូវឡើង អូមានខ្សែ ខ្សែចង់អូដល់ហើយអេឆ្ងល់ដូនតាមិននឹកឃើញធ្វើប្រាសាទកណ្ដាលព្រៃចឹងអូដល់ហើយ800ម៉ែត្រជាងដីដូច10គីឡូចឹងណា ណាចោតអានេះចំណោតផ្លូវឡើង អូអេដំ ហេដូនតានឹកឃើញមិនធ្វើប្រាសាទលើកពូភ្នំនេះ តែកូនចៅឡើងមកមើលបើមិនធ្វើមិនឡើងមក ហើយសំខាន់ជើងភ្នំ និយាយ នេះ ដល់កន្លែងគោរពការៈបូជាលើភ្នំនេះសូមឲ្យកូនចៅនឹងមានប្តីសុខមានអាយុវែង ចាប់ខ្ញុំស្នោ ត្រូវអាណាគេយកដីខ្មែរសូមឲ្យបានអត់កណាផងបង អូគាត់ថាអាចកោះក្នុងបាន អូយើងឡើងទៅទៀតដល់កន្លែងទឹកគ្រូដល់គូទឹក គាត់ហ្នឹងឯងបែន បែនគាត់ថាតើគ្រូ រូបនេះធ្លាក់ទៅដល់ភ្នំបាសិទ្ធ អូញាតិញោមហើយសាទ អូប្រាសាទនេះលើភ្នំហ៎ដល់ញាតិញោមដល់កោ ចង់រំសម្ងាត់ អត់នេះទេលងមិនធម្មតាទេខ្មែរយើងតាណា នេះខ្ញុំមកនេះប្រាសាទហើយមានរូងនេះអូនេះតាអាន នេះមានមានរូងភ្នំធ្លាក់ភ្នំ អូខ្ញុំមកប្រាសាទលើកំពូលភ្នំហ្មងខ្ញុំបងហើយនៅកណ្ដាលភ្នំខ្ញុំមកហើយបងប្រាសាទនៅនេះវាដូចពើងដូចលាអាងអញ្ចឹងបងនៅក្នុងក្នុងមានយោនីមាន ពឹងស្អាត អូនេះលឹងទូលឹង ហ្នឹង អូនេះ ហើយមានទូលឹងទូយោនីច្រើនណាហ្នឹង នេះ ប្រាសាទខ្ញុំមកលើកំពូលភ្នំនៅព្រៃជ្រៅខ្ញុំមកនៅព្រៃជ្រៅធ្វើថ្មបាយក្រៀមប្រាសាទហ្នឹងប៉ុន្តែរើទៅទីហើយបងនេះនេះភ្នំឥឡូវនេះភ្នំបងភ្នំនេះនេះប្រាសាទប្រាសាទនៅក្នុងនោះពើងរុនរូងពើងបងហើយមានអ្នកមកកកកកាយតិចទីនៅព្រៃជ្រៅបងព្រៃនេះមិនមិនរះបងព្រៃជ្រៅមែនតើអីបងណាចឹងមួយណាមួយ3 3ប្រឡោះបើកដាលរូងដែរបង នេះ មកបាយក្រៀមបងចំណែកយូនីនឹងលើក៏ ធ្វើ ទីថ្ម ធ្វើនេះដូចជាមិនមែនជាលក្ខណៈ ថ្មផុតនេះនេះ ពៀន មកបាយក្រៀមដូចឃ្លាំងហ្នឹងណាដូចរូងហ្នឹងរូងដូចដាក់ទ្របក្នុងហ្នឹងហើយគឺអស់ហើយបាទហើយខាងក្រោមគឺគេរៀបទប់រៀបទប់គឺនៅក្រោមបងគឺនៅគឺនៅក្រោមខាងក្រោមទៅឡើងបងទៅឡើងបង មានទៀតក្នុងហ្នឹង យើងយើងមិនឥឡូវ ណាទៀតខ្មែរ លើភ្នំខ្ញុំបងលើភ្នំសិនបងមកលើភ្នំ ឡើងមក បញ្ញាខ្ញុំគាត់វិញសុំអាចទៅបញ្ញាចុះទៅបញ្ញាកលន់ក្តារព្រៃបងភ្លៀងមកទៀតចុះពីប្រាសាទបាទមានផលទៅទៀតបាទទៅ ដើមទីក្រោ ដូចអាងទឹកហ្នឹងបងដូចមានទឹកលើភ្នំហ្នឹងបងគាត់ដែរម៉ោងប្រហែល5ហើយនេះបង5ហើយភ្លៀងធ្លាក់កលន់ពេលហ្នឹងសត្វថ្មប្រាសាទហ្នឹងសត្វថ្មប្រាសាទនេះខ្លងទ្វារគេណាបងខ្លងទ្វារនៅជាងជាងបាក់ហើយណាថ្មបែកក្រៀមរើហើយខាងលើមិននឹងរើតិចតិចហ្នឹងបងដួលមួយបាត់ហើយ បាទខ្ញុំមកប្រាសាទលោកភ្លៀងបក់ទៅវិញណាចឹងតំបន់ព្រៃខ្ញុំបើខែប្រាសាទចឹងលើភ្លៀងសត្វយំពេញនឹងពេញព្រៃបើដល់ព្រៃជ្រៅគឺខ្លាំងទេណាយ៉ាពេញបាត់អើយយកមកអីបើភ្លៀងបាត់ហើយព្រៃជ្រៅចឹងមែនជក់តិចភ្លៀងយ៉ាបក់មកវិញភ្លៀងបណ្ដោយខ្លាំងបណ្ដោយ យើងជ្រៅហ៎បកមកវិញសំជោគបណ្ដោយ នេះភ្លៀងហើយបងមុន ជ្រៅនៅព្រៃភ្លៀងហ្នឹងណាយកបាន